ngày tìm mùi nà, này bị thi bọn sập bọc gót có bằng cát ở miền thò mật tiền xâm đành thò tích nà nâng kể bì đại thơ mà ông cái đấy để con bị chắc bà ông bày ấy sẽ cái đấy rọt an đôi đại lũng chắc bà ông bàn bồ thà thành thằng đào máu có mình khóc nê tì cả sẽ là như rọt an được viên nhùm em sẽ đi chỉ mùi thơ mà ông cái đấy nâng có đôi để con chắc bà ông phèm sụp hiệt đấy nè, còn cho rùm chùm này bọn tiền ấy ông cái đấy còn chừng tư tiền sạc xăm phê rạ bò rì khà xênh xênh phụ kênh đó xăm nạ sạc vọt ông cái đấy có chuyện đại trị cao là hồ hài tiền tư tớ tiền niềm môn màu kỳ hạ thàn quật nè chẳng tư có ạc miền ấy chìa cả đăng côn tí nông niềm chìa bò rì sạc hay nâng phụ sáng miền tại cho rùm lê nơi mơ rà nạ xa nhà nè đuổi đau mấy cao tới chìa thông một tiếng bông của sau tiền bà bán và sau mấy khói tới chìa ô bà thăm và cả cầm chui rùi tràn và đệ sản thịt mây bà gọt ai từ bà tờ sở tham liệt tì thán bà gọt đòi sốc miền sốc nọc nông thàn xù hồi tì bông phót nâng cư bình đập biên đại chìa tì áo ở sáng này sạch sau mấy bàn xùm hết cũng bày khàn sau mấy ạ nà mô tình nì nè thầm á trung riêng và đào xa thích ở đó mà sinh từ chạy bài chồng mà chế nâng quý ra đọa tương hào không nhầm sụt sọt và đào xa nâng đôi chì chồng nhầm tại tùm lọc bà khó nhầm tùm lọc bà khó và đào xa hay nâng khuyên tự có hồi chân bà chăng cái này nhầm đôi cái này nhầm bà chăng cái này và đào xa bà nó có chăng tự có hay nâng bà học bà chèm hay nè sqoal dàn dù phiếp đăng ập nhau đăng lò em tha chào em tha chân hay nhầm à lắm bình nhá chẳng bình tu được có thôi là bà học bà chèm lời khối lên bà ca hà rừng bà học bà chèm hay bà ca rừng sạch cô nghiệt mà đòn em ơ bàn tao hát sạch cô nghiệt nâng ạ nếu mà đăng cho khẳng tàm hay ngày nay xâm đánh thoa đêm trăm trâu xem dù phía dây giờ kia thai dây ấy thơ thầm bảo là đang tìm mùi kia ạ nhóm đang xây chạp cho mùi dung đam tiền hạt mà tiền lục tại đó ngày nay riêng chậm chạp chạy mơ riêng lò miền tiền kia tha miền tiền tục cơ lìa thật than nà miền tiền nà phùm man nà vị thi ấy nâng lọ bì rô phì xa xâm hẹp nhiệt nhôm dây ta dương đập đòi bọc bị cha rồi nà bò rì dạ cả nấy có lo cô xăm xâm rạp dây ta nhiệt nhôm nâng quý đập đòi dục chất tục đặc mình bật hòm bếch hơi có dìa bếp nhiệt nhôm mà tạm đầm mơ tới sợ tình nạ trô trung nâu áp tà rì cơ sâu và dây khẳng khỏi nó chẳng tới bì khá tớ có hộp bài lần dây ít thế sẽ điên nâng bật xong chẳng đại tụ bay lần bò bò chung ấy có mình ấy này quay nơi này lần đó này nhầm lần màu mà phê mà phê sang đặt thòm bàn này nè địch quân mà cha bò ăn sầm tai nhầm pi bọc liệt thật thà nắng tẹt tông chỉ môi nâng bẹp bò mà bồn sát bò ăn yun do cầm nát cao chỉ sĩ co nó nhầm bài mày nắng đạp bàn đấy và hãy bò ăn còn mình cho chùm bẹt chùm môi nâng sùm bọ này ru và mà phẩm màu rương nắng do màu sừng khai chun dây ta cảnh lô thật về lại tức đăng thờ hướng ấy của bạn đạp là trong cao đứng vừa ruột hát mà thật tì hay thì dây tức vừa ruột con ai rương nặng đại ô của má tẹt tôn chùm môi nâng sùm bọ ru lạp hay ọt đài miền côn miền phẩm tôn miền con phở xa nà nhóm còn chứ ngó tha mà khổ xa nó slap ấy ọt ọt dũng nhóm âu slap phong ọt bục mê slap phong đây slap phong ọt ngờ tại môn nâng đau để thạc cả lại ọt dũng nó bèm rộng bù sát lục đàm tục lục tha nhóm cái đây nẹ na cái đây bảo slap tục ta dưng ôi xùm rạ tật nè chè nè em cứ cột ham mà dân mà thầm mù là hạt ấy ca dùng sầu ca sập xuồng
ហើយយើងអាចចាប់យកអារម្មណ៍ទាំងនោះយើងហៀបនឹងស្លាប់នឹងវាធ្វើឲ្យមរណៈសន្តិជីវ័នបាទន័យថាវិធ័យចិត្តរបស់មនុស្សយើងហៀបនឹងស្លាប់នឹងវាជាប់ជំពាក់ជាមួយអារម្មណ៍នឹងហ្នឹងយល់មែនហើយដល់លឺសំឡេងយើងលឺសំឡេងប្រពន្ធយើងលឺសំឡេងប្តីយើងវាធ្វើឲ្យអារម្មណ៍របស់មនុស្សយើងនឹងជាប់ជំពាក់ហើយអារម្មណ៍ជាប់ជំពាក់អញ្ចឹងធ្វើឲ្យបដិសន្ធិថ្មីនឹងអាចកើតនៅកន្លែងមិនល្អហ្នឹងហ៎អបាយភូ
ក៏ប៉ុន្តែបាត់ថាននៅជិតដល់បាត់ហៀបនឹងស្លាប់គេតែញរតនាប្រសងទៅសោតបកាវតាហើយតាញ៉ាំហើយកាវតានឹងគេបាំងសំទាយវិញយាយទៅតែសំទាយពីលើផ្ទះចឹងកុំអោយឃើញយំនងផ្ទះបើគេយករូបបបាត់ផ្ទះនឹងរូបកណាត់នឹងយកក្បែរក្បែរមនុស្សហ៊ានស្លាប់ហ្នឹងណាញ៉ាំរូបព្រះហ្នឹងណាតែមូលហេតុអីបានជាគេមានទំនៀមហ្នឹង ដោយសារមនុស្សហៀបនឹងស្លាប់អារម្មណ៍វាពិបាកណាស់វល់ឃ្លិញខ្លួនហើយចឹងទៅបើកលែកទៅឃើញអានងផ្ទះអារម្មណ៍វាអត់ល្អជាប់ចម្ពាក់ជាមួយផ្ទះហ៎បើកលែកទៅឃើញកូនសំឡេងទៅលឺសំឡេងសត្វវាជាប់ចម្ពាក់ជាមួយសំឡេងហ្នឹងជាអារម្មណ៍ហើយចឹងឲ្យបានជាគេបាំងឲ្យចិត្តពីលើកុំឲ្យឃើញអានងផ្ទះកុំឲ្យឃើញផ្ទះគេបាំងពីខាឲ្យឃើញរូបព្រះគេលោកថាអារម្មណ៍ហៀបនឹងស្លាប់ទៅនឹកឃើញព្រះហ្នឹងជាអ
យោគីហៀបស្លាប់មនុស្សហៀបមិនដាច់ខ្យល់គាត់ស្រែកថាអីគេយ៉ាងពុទ្ធោមើលតាពុទ្ធោពុទ្ធោពុទ្ធោបីដងដាច់ផឹងដល់ហើយអញ្ចឹងម៉េចពុទ្ធោនឹងពុទ្ធោនឹងមកអំពីការត្រាស់ដឹងឬក៏តំណៅត្រាស់ដឹងរបស់រណាម្នាក់ពុទ្ធៈពុទ្ធិនឹងពេលតែត្រាស់ហើយអញ្ចឹងទៅស្រែកពុទ្ធោនឹងឲ្យនៅឃើញថាពុទ្ធោនេះវាជាតំណៅល្អវាជាសំឡេងល្អវាជាអារម្មណ៍ល្អ របស់យើងហើយដល់ពេលយើងចុះទៅហើយបដិសន្ធិទៅកន្លែងថ្មីលឺសូរសំឡេងនឹងជាអារម្មណ៍អាចយួនយកកំណត់កើតនឹងកន្លែងល្អក៏ប៉ុន្តែហេបើដូចគុណសំដាយយាយចឹងវាដូចជាខុសពីពុទ្ធសាសនាដែរយល់មែនយងខ្លះហើយណាគាត់ថាចឹងបាច់គិតអីទេធ្វើទៅរួចដល់ពេលចុងក្រោយដឹងតែយករូបព្រះយកមកចងនឹងផ្ទះហ្នឹងហ៎ ฮะดังนั้นជឿអាចារ្យយកមកស្រែកពុទ្ធោហ្នឹងដឹងតារតនីប្រសងឲ្យបានច្រើនខ្លាំងមកសូត្រធម៌ទៅហឹងពេញផ្ទះហ្នឹងបាច់ចឹងគិតអីពីព្រោះដៃគុណសំដៅអញ្ចឹងហើយអីចេះញ៉ាំជួនកាលអារម្មណ៍ហៀបនឹងស្លាប់ហ្នឹងបើចន់នឹកអត់ឃើញបំរបស់ញ៉ាំចង់ដាក់មីក្រូប្រកាសទេក៏នឹកមិនឃើញដែរញ៉ាំអត់នឹកឃើញហ្នឹងពីព្រោះអីអារម្មណ៍យើងវាអត់ទទួលយកអាបំកុសលទេសនាយោមម្នាក់ឆ្លាតហ្នឹង តាមនឹងឆ្លាតតាមគាត់សរសេរទុកតាមខ្ញុំស្រីគាត់សរសេរថ្ងៃនេះគាត់ទាំងហែកឋិននៅទៅនេះថ្ងៃនេះគាត់ធ្វើបុណ្យផ្កាថ្ងៃនេះគាត់ធ្វើសង្ឃទានសរសេរទុកទាំងអស់គាត់ថ្ងៃគាត់ខែហើយដល់ពេលគាត់ហៀបនឹងស្លាប់គាត់ឲ្យកូនគាត់អានអរហឹងទាំងអស់ហ្នឹងដល់ពេលអានគាត់សប្បាយចិត្តញ៉ាំហីហីគាត់ពេញចិត្តនឹកឃើញបុណ្យដែលគាត់ធ្វើហើយគាត់ឆ្លាតអរហឹងបាបគាត់អត់ធ្វើទេគាត់អត់សរសេរគាត់សរសេរទ
ឲ្យ គេ អាន ឲ្យ ដល់ ពេល ហ្នឹង ទៅ ជ្រះ ខ្លា អារម្មណ៍ សប្បាយ ចិត្ត អារម្មណ៍ រីករាយ ចឹង ហើយ ពាក្យ ថា បុត្រ នេះ សន្តាន ັງ ពុណាតិ សេដ្ឋី សោធេតៃតិ ជា ពុញ ចឹង សុភាវោ សុភាវៈ ឯណា ដូច ជា ម្ល៉េះ នៅ សន្តាន ឲ្យ ចិត្ត ឲ្យ ស្អាត ក្រៃ លែង ប្រសិជ្ជា ឬ គុល អកុសល មាន លោភៈ ទោសៈ មោហៈ ជា អាត តណ្ដឹង លោក ឲ្យ ឈ្មោះ ថា បុណ្យហើយចឹងហើយបានជាគេខំសន្សំរឿងល្អនឹងទុកនៅកន្លែងចុងក្រោយញោមរំលឹកឡើងវិញហេបើចឹងចាំតែអញ្ជើញអាចារ្យមកស្អែកពុទ្ធោនិមន្តលោកសូត្រធម៌បានហើយថាអត់ទេហូចបើថាយើងអត់ធ្វើបន់ទុកនឹកអត់ឃើញទេញោមនឹកអត់ឃើញរឿងបន់ទេមកតែចាំថាចាំសូត្រធម៌មិនក៏អត់បានដែរអត់បានទេមកហើយចឹងហើយបានជាគេសន្សំសក្តិល្អទុកសម្រាប់ដល់តែពេលហៀបបញ្ចុះតិចទៅយើងបាននឹងបានដឹកឃើញរឿងល្អហ្នឹងជាអារម្មណ៍របស់យើងណាញោមណាអានេះគឺសំដែងជាប់ជាមួយនឹងពធរបស់ដេចគុណចាស់សច្ចភានកោព្រះអង្គលើកឡើងពីខាងដើមនេះបានជាធម៌មកវិទុសសម្រាប់យើងជាពុទ្ធបរិស័ទហ្នឹងពិចារណាមិនត្រឹមតែជាកុហកទេសំបីតបបិចិត្តព្រះអង្គបួសនៅក្នុងប្រសាទស្ដាប់នេះ
ក៏មានធម៌នឹងជាគ្រឿងអប់រំសម្ដាមនិចិត្តដូចគ្នាហេតុដូចគុណដល់ទេសនាដែលគុណនឹងលាយហើយផលអាថាអត់ទេបិពោះចិត្តយើងនេះបើមិនបានអប់រំបើមិនបានទូលមានបើមិនបានព្រៀនបដៅទេវាឃ្លីងខ្លួនណែឃ្លីងព្រះអង្គឧបមាដូចជាសត្វពីងពីងហើយព្រះអង្គឧបមាដូចជាកូនស្វាតូចយ៉ាងយោមកចិត្តណាបើសម្ដែងដោយសង្ខេបមាន 89 ចិត្តរបស់យើងនឹងសោយរាជនៅក្នុងនគរកាយហើយតែឡពីនគរមួយទៀតនឹងមានព្រះរាជាមួយព្រះអង្គព្រះនាមព្រះបាទម៉ាច់ចុរិយនិយាយដោយសង្ខេបហើយបើនិយាយពីរឿងនគរព្រះបាទចិត្តរាជនឹងដែលឲ្យចិត្តទៅក្រសាលតាមឧបជានទាំង 6 ក្រសាលចេញទៅនឹងជួបអន្ត្រីខាងក្រៅទាំង 6 សម្លេងប៉ះចំោះប៉ះនឹងខ្លាន់ដាប៉ះនឹងរសជាតិហើយដល់ពេលចិត្តប៉ះជាមួយនឹងផោតថាពៈធម្មារម្មណ៍ប៉ុណ្ណេះឃើញហ៎អន្ត្រីខាងក្នុងទាំង 6 អន្ត្រីខាងក្រៅទាំង 6 ព្រះរាជាប្របាទចិត្តរាជនឹងទៅក្រសាលឧទ្ធានតាមអារម្មណ៍ទាំង 6 ហ្នឹងហើយចឹងហើយបានប្រពុតលើកឧបមាថាចិត្តយើងប្របាអប់រំហ៎លោកធៀបឧបមាដូចជាសត្វពេញពីងចឹងហីសំណាញ់ទុកញ៉ាំ តែដល់ពេលមានសត្វសំណាញ់រត់ទៅកន្លែងនោះជាប់បំងទៅត្បូងជាប់ទៅជើងរត់ទៅជើងយ៉ាងណាមិញលោកឧបមាដូចចិត្តយើងអញ្ចឹងជួនកាលកំពុងតែស្ដាប់ចិត្តយើងនៅគេហៅថានៅផ្ទះផ្សេងផ្សេងមានគ្នាអញ្ចឹងកូនមិនចៅមិនប្តីមិនប្រពន្ធមិនមកចេះលក់ដូរនៅសាមដឹងមានអនាគតគេហៅខ្ញុំអានឹងអញ្ចឹងតែចិត្តរបស់យើងវាអញ្ចឹងញ៉ាំបបាក់ណារូបកាយនៅត្នេះក៏ប៉ុន្តែចិត្តយើងនៅឯណាផ្សេងឯណោះ អញ្ចឹងហើយប្របាអប់រំមានប្របាព្រៀនបដៅអញ្ចឹងបានថាលោកគ្រូប្រែកតែនលោកនិយាយថាម៉េចយើងថារត់ធរក្នុងកាយរត់បាយរត់ក្នុងឆ្នាំអញ្ចឹងធរអាបំបាច់ចាំទៅភ្នំណាយំមិនបាច់ទៅសមាធិឆ្ងាយទេហើយបាច់ចាំទៅណាឆ្ងាយទេនៅទាំងខ្លួនយើងនឹងនៅទាំងគេហថាយើងនឹងក៏ស្វែងរត់ធរបានដែរហើយចេះគេទៅធ្វើសមាធិកម្មដ្ឋានសមាធិអីមិនដែរអវិអត្រ័យជាមួយបរិយាកាសដែរ ហើយបើថាធ្វើធោះឲ្យលឺសូរទៅសំឡេងឡានលឺសូរទៅសំឡេងម៉ូតូក៏ពិបាកនឹងអប់រំដែរជាយើងនឹងវាលឺសំឡេងដល់អញ្ចឹងគេក៏ហៅកន្លែងស្ងប់ស្ងាត់គេហៅកន្លែងស្រួលសម្រាប់សមាធិអញ្ចឹងទៅវាអញ្ចឹងឯងក៏ប៉ុន្តែបើថាទៅសមាធិនៅភ្នំចិត្តទៅនៅវើវាបាច់ទៅទេញ៉ោនៅវត្តលក់ដូរវាល្អជាងអត់ផ្ទះអេយ៉ាឡំវត្តលក់ដូរមានអង្គខ្លះគិតរឿងដីថ្លៃឯណាហើយអ្នកដាំដៃអ្នក ញ៉ែអ្នកនៅរស់ហើយអ្ហែងខ្ញុំលោកដៃយាយដល់ពេលហើយទុំលោកដៃវត្តទៀតចែកខ្លងឲ្យហើយតិចគុណឲ្យតែ2 ម៉ែត្រ 2 ម៉ែត្របានហើយណាវត្តអនាគតទៅមុខទៅអស់កន្លែងទៅកប់ហ្នឹងខ្ញុំនៅវត្តអត់ມັນចឹងចេតដីខ្មែរយើងលោកភិកច្រើនលោកដុតណែណាខ្ញុំបូជាខ្ញុំស្រីក៏ប៉ុន្តែជាតិសាសន៍ដល់តិគេមិនបូជាទេគេ ហើយក៏មានជាម៉ងក៏មានជាប្រាងក៏មានជាអីសម្រាប់តម្កល់ហ្នឹងជាប់ហ្នឹងរាប់តំណហ្នឹងឯណាខ្មែរយើងងាប់សូនងាប់សូនងាប់សូនហ្នឹងព្រះអង្គណារៀងហោមហោមហ្នឹងទុកបានយូរណាលោកគេជាប់ខ្សែចិនអីកញ្ញាលោកគេបញ្ចុះអីកាន់កូនចៅជំនាន់ក្រោយមើលហើយអាត្មាអត់ទេខ្ញុំតែសកត់ទៅដល់ហ្នឹងបូជាហើយយើងភិកច្រើនតើហឹងអង្គយកមកទុកបានបាន
ហើយបើថាញោមឆ្លាគាត់ថែរសាពវេនីគាត់ធ្វើប្រាងគាត់ធ្វើបច្ចេកទេសអានឹងសល់អានយូរអង្គីហឹមតែថាមិនធ្វើទេគេធ្វើគេបញ្ចប់គេមានមកមានទៅមានកលែងគេឃើញស្តល់រាប់តណរហ្នឹងគេមានផ្លាកឈ្មោះគេមានអីទុកកូនចៅគេចំណន់ក្រោយមកម៉ែឪគេគេថែសាហើយយើងអត់ញោមតែបលឹមឡើងរឿងចប់ដាក់ក្នុងកោបដាក់ក្នុងធៀន ហើយបើគេមានលັດធិភាពធនធានគេធ្វើប្រាងនៅគៀផានហើយអ្នកមានលັດធិភាពលើនឹងគេធ្វើបច្ចេកដីនៅវត្តនៅគេហាក់ឋានអានឹងយូរចឹងដែរវាជាអត្តសញ្ញាណបច្ចេកអំពីវប្បធម៌របស់យើងចឹងដែរទុកសម្រាប់កូនចៅជំនាន់ក្រោយនឹងមើលថែរសាចឹងទៅនេះគឺតកតងហើយមិនតិចទៀតចប់ហើយដោយសារយើងថ្ងៃទី 1យេតាញាតញោមក៏ជួយមកច្រើនឯសាឯកាឆ្លាញ់ការរាប់អានការជួយចិត្តជូនតំណើគ្នានាទីចុងក្រោយញ៉ាំពេលចុងក្រោយដល់ការពេញចិត្តនិងបន់កុសលណៃមួយទៀតជាការបង្កើតនៅសាមគ្គីធម៌រវាងគ្រួសារនៃសត្វពិភពការស្លាប់បាត់បង់ជីវិតតរៈទុកនេះម្ដងគេម្ដងយើងគ្មានអ្នកណាគេផុតទេញ៉ាំមែនទេអ្នកណាមួយដែលថាគេផុតពីស្លាប់រោគមិនឃើញទេ ក្រំតមុនហើយក្រោយយូរហើយឆាប់ប្រប៉ុណ្្នឹងឯងក៏ប៉ុន្តែថាមិនស្លាប់មិនទាន់មានដល់ឡើយទេតាំងពីដើមរហូតមកដល់ឥឡូវនេះសូម្បីតែព្រះដែលមានសុភៈក៏ព្រះអង្គគង់តែនឹងបរិនិព្វានក្នុងព្រះជន្មវស្សា 80មកដល់ឥឡូវនេះអតិកន្តាប្រសាសនាកន្លងទៅហើយ2562ព្រះវស្សាឃើញណាញ៉ាំអញ្ចឹងសូម្បីតែព្រះអង្គជាអ្នកប្រកាសសម្ដែងព្រះធម៌ហ្នឹងក៏ព្រះអង្គបរិនិព្វានចោលយើងហើយ ហើយឥឡូវយើងមានអីជាទីពឹងបើថាទីពឹងផ្លូវចិត្តមានពុទ្ធមានព្រះធម៌មានព្រះសង្ឃមែនទេញោមទីពឹងផ្លូវចិត្តមានវិថីរត់ហើយដល់ទៅពេលទីពឹងផ្លូវកាយមានកូនមានភរិយាញោមប្រកបគាត់ឈឺដូចយូរដែរហើយឆ្នាំជាងជាងមួយឆ្នាំហើយបើថាគាត់អត់មានប្រពន្ធមានកូនក៏ណាស់ហើយណាញ៉ា จับเราอ่ะน่ะแกเนี่ยมีนก้นจิตตีปึ้งพลอยกายฮะมีนพระฤาษีจิตปึ้งพลอยกายบ่อดมีนก้นอดมีนประปนก็ชื่อรับฆ่ามาจังบ้านปินาเลิกดักบ้านปินาถ่ายนะเนี่ยแกเนี่ยไอ้จังอันนั้นมีนตีปึ้งเซ็งจังบ่จังเอาจิตเอาจิตสงบประปนประทอประสังจิตตีปึ้งตีระลึกสมาดอยชีวิตจังเต้าพระอรหันต์ให้យើងบ่สมาดอยชีวิตเด้อครอมชีวิตตั้งตัวเต้า ថាបើថាហូបកាយយើងត្រូវទីពឹងចៃ4ណាយើងបើអត់មានចៃវរៈបានអីស្លៀកពាក់បើអត់មានបណ្ឌបាតគ្រប់ចប់អីអីហូបកាយនឹងមានកម្លាំងហើយបើអត់មានសេនាសនៈបានអីនៅសម្រាប់ការពាររបស់មុខចលហ៎ហើយចាំបើអត់មានគិលានភេសជ្ជៈបានអីការពារនៅពេលដែលយើងឈឺស្កាត់នេះទីពឹងវាមានអញ្ចឹងខ្ញុំកុំចេះតែយត់ទេអត់ទេអានឹងត្រូវថែរសាទុកទៅមក ហើយព្រះព្រះអង្គក៏បែងចែកពយលរៀបរាប់សម្រាប់យើងដែរធ្វើឲ្យមិនធ្វើបំផ្លាស់ទៅលុយកាក់នឹងទុកព្រះសាពេលចាស់ខ្លះហើយដោះកំណុលថ្មីបលដោះបំណុលចាស់ហើយនឹងបលព្រះចែកសម្រាប់យើងហើយតាអញ្ចឹងយើងដើរតាមកំណងព្រះទៅអត់ខុសទេប្រពន្ធព្រះអង្គឧបមាចេះធម្មតានៃភ្លើងរមែងក្តៅធម្មតានៃលាមករមែងស្អុយធម្មតានៃទឹកសមុទ្ររមែងក្តៅធម្មតានៃផែនដីរមែងជាទីពេញ ในสเพียแวะตรงปวงแถมมาดาในจีวัตรเมงสลับพูดนะไอ้นะอันนั้นทอมาดาอะไรยังกันติดเพลิงก็ได้เนี่ยเพลิงได้ไหมทาเพลิงไอเพลิงไอได้ก็ได้เพลิงปูเรื่องกุยมุกยุกอกเราอย่างนั้นไอ้นาเตสนาเปลือยไงนะโยมบังเกนเนี่ยเมียนเนี่ยบานที่จูลกรรมรายมทอดจังมาจำมกลุกตีเนี่ยจำจำมกลุกตีไอ้เตะใบยืน ไอ้เตะใบยืนไอ้กระเทือดำดังหาเกี่ยงมาตัวเยอะนั่นใบยืนจูงโยมสังขารใครก็เกี่ยมหงอยหอยก็กึ่งเอาดิอ่าหงกันนักไอ้ก็ปั้นได้ดอกละปีกระดาวใบยืนเตะดำเพ่งตีบ้านไอ้ซ้อมมุกมันจะบ่มกระดาวแมนโยมอ่ะเพลิงนั่งอ๊อฟเต้บ้านอ่ะเพลิงซอจ้ะเพลิงกระห้องเพลิงฟ้าเกิดนะเนี่ยไปจังจำประเพณีคุณติสนาธรรมทันติจับอะไร ดาลเปรียบจับไปบ้านเกี่ยวกับหาวดาธรรมตาหัวเปรย์ไรโอนปานอยู่บองไตรแต่ไปจำเปรย์ไรปลาทรายนะได้จังชับชับแต่
ធម្មតានៃភ្លើងរមែងក្តៅប៉ុណ្ណាគេណាគេឧបមាអញ្ចឹងណាណាក្តៅមែនភ្លើងក្តៅមែនបើនិយាយក្នុងពុទ្ធសាសនាព្រះអង្គសំដែងភ្លើងអីក្តៅជាងគេ៣ប្រការទោសៈគិណាញោមនិងលោភៈអញ្ចឹងណាទោសៈលោភៈមោហៈ៣ប្រការនេះព្រះអង្គសំដែងថាជាគេណាឧទាហរណ៍ បើសិនជាយើងចង់បានលោបលន់ហើយមិនបានក្តៅទេអាភ្លើងនឹងអត់ផ្សែងនេះក៏ប៉ុន្តែដេកមិនលក់ទេដុតរុងផ្ដៅបបាក់នៅញ៉ាកុំឃើញណាហ៎មួយទៀតយំស្អីគេមោហៈសេចក្តីវង្វេងវង្វាន់ភ័ន្តច្រឡំក៏អញ្ចឹងទោសៈខឹងក្រោតក៏អញ្ចឹងលោភៈចង់បានក៏អញ្ចឹងវង្វេងក៏ដូចគ្នាព្រះអង្គសំដែងថាជាភ្លើង ក៏ប៉ុន្តែយើងបាច់ចាំដល់ភ្លើងនេះយើងនិយាយភ្លើងធម្មតាឧបមាថាភ្លើងរមែងក្តៅហ៎ឧបមាមួយទៀតលាមករមែងអានឹងប៉ិនប្រកបដែរវាអញ្ចឹងឯងបាញ់និយាយច្រើនហ៎មួយទៀតព្រះអង្គឧបមាស្អីញ៉ាំព្រះអង្គឧបមាថាធម្មតានៃទឹកសមុទ្ររមែងប្រៃអានឹងវាអញ្ចឹងឯងទឹកសមុទ្រគឺប្រៃអត់ដែលស្អាតទេមួយទៀតផែនដីទីប្រជុំចុះនៃរបស់ទាំងឡាយទាំង ពួកស្អីក៏នៅលើផែនដែរខ្ញុំគេណាអត់ដាល់ថាស្អីមនុស្សក្រុមផែនដីអត់ទេមួយទៀតព្រះអង្គឧបមាថាអាយុជីវិតអសក្តិស្លាប់ឬក៏សក្តិស្លាប់រមែងជាទីបំផុតនៃការរស់នៅណាអានេះតែរូរូរូទីបំផុតគឺស្លាប់នឹងឯងអត់មានអ្នកណាកិច្ចផុតទេខ្ញុំកិច្ចមិនផុតតែម្ដងសក្តិស្លាប់នឹងអញ្ចឹងយើងតែមានតែត្រៀមចិត្តទោះយកការពិតណាខ្ញុំ ព្រះអនុលោកអត់ណាហើយឃើញព្រះគ្រួសារគាត់ខ្ញុំចេញអាត្មាអ្នកចេញចូលឲ្យឃើញការវត្តបប្រតិបត្តិស្វាមីដៃសំដៅនិយាយជាមួយកូនចៅអីពីរោះភាសាណាខ្ញុំហើយនេះមិនដឹងថាទៅរៀននៅសាលាណាទេបងត្រីអត់មានសាលាបើកពៀនយាយជាមួយគ្រួសារអញ្ចឹងឡោអត់អាត្មាសរសើរមែនខ្ញុំនិយាយត្រង់ហើយប្តីបើសិនជាប្រពន្ធចេះធ្វើបែបហ្នឹងងាប់ចោលខ្ញុំអត់ជាត្រៃ មិនបានតែស្លាប់ចិត្តតែមកខ្ញុំណាចិត្តមនុស្សប្រុសបើសិនជាប្រពន្ធចេះយកចិត្តទុកដាក់ចេះបំរើចេះកិច្ចការផ្ទះគ្រប់បប្រតិបត្តិនេះគ្មានទៅណារួចទេខ្ញុំនិយាយត្រង់ទឹកចិត្តសម្ដីសម្ដៅនេះគឺជាអ្នកសម្រាប់ផ្ទះមនុស្សឲ្យស្រឡាញ់ឲ្យចូលចិត្តឲ្យរាប់អានអញ្ចឹងល្អអាត្មាមកចិនិច្ចកាលមិនដឹងថាវាជារឿងរស់នៅប្រចាំថ្ងៃឬក៏ជារឿងដែលកើតឡើងដោយពេលទេណា ក៏ប៉ុន្តែគ្រូពេលដែលអាត្មាចូលមកអាត្មាលើសូសំដីទៅគាត់ប្រើជាមួយចៅចៅកូនចៅគាត់គឺល្អហ្នឹងហើយអញ្ចឹងបានថាអារឿងហ្នឹងមិនដឹងថាគាត់និយាយមកដល់មកកៅឬក៏ជារឿងប្រចាំសម្រាប់គ្រួសារតែបើថាប្រចាំល្អហើយវាជាគំរូល្អសម្រាប់កូនកូនចៅចៅបន្តទៀតហើយអាត្មាក៏អាចបើថាធ្វើបានណាយកចង់ធ្វើសំដីទាំងអស់ហ្នឹងវាព្រោះមនុស្សរស់ជុំគ្នា នៅជាមួយគ្នាវាតើប្រើពាក្យសំដីល្អទើបបានវាមានអនុស្សាវរីនឹងគ្នាហ្នឹងណាអើថាគម្រោះគម្រើយថាມັນល្អហើយគេបន់ឲ្យទៅដល់ពេលអង្គីទៅទេបាទហើយយ៉ាងកុំបន្ទោសគេចាំមិនបានបងឯងចេះតែបាយក្រៅវាសារតែបាយបងឯងវាមិនឆ្ងាញ់ណាហូបវាមិនកើតវារួមសំជាមួយនឹងមុខនឹងវាមិនល្អដល់អញ្ចឹងគេទៅហូបក្រៅទេតាមយោមស្រីមានតែស្អាតអីប្រហែល ក៏ប៉ុន្តែអ្វីដែលគាត់ចេះប្រើគឺការរស់នៅជុំគ្នាជាមួយស្វាមីភរិយានឹងឯងនេះរឿងសំខាន់ណាខ្ញុំណាអញ្ចឹងមានតែយើងត្រៀមចិត្តធ្វើចិត្តទេអ្វីដែលបាត់បង់ទៅដោយតែគុណម្ចាស់ព្រះអង្គមានសង្ឃដីកាខាងដើមអញ្ចឹងរូបបង្ជីរតិបច្ចានាងនាមកុតតមងអ្នកជីរតិរីរូបនៃសពសត្វតែងវិបត្តិចាស់ជរាអានាមនឹងគោតាពុំជារាដោយរូបឡើយសេចក្តីល្អភាពថ្លៃថ្នូរគុណធម៌គុណដំណ័យរបស់មនុស្សគឺ សាទុក ក្រោយពេលដែលបាត់បង់ជីវិតទៅសូមអនុមោទនា